កលាន <Sisters> គ yeah. oh, ឺអន <S backpacking nósistles> ុវត្តបានព្រាមៗចាប់ជនល្មើសបានព្រាមៗធ្វើឲ្យវិជាប្រដ្ឋមានភាពកក់ក្តៅដោយអនុវត្តទៅតាមយុទ្ធសាស្ត្ររបស់ប្រព័ន្ធរដ្ឋអភិបាលកម្ពុជាគឺភូមិឃុំមានសវត្ថភាពចាបាទអរគុណបងៗឥឡូវសម្រាប់បងមានជាបន្តតទៅទៅក្នុងករណីចៅសង្កាត់ប្រេចប្រាសចាបច្ចុប្បន្នភាពតើជាដនណេះហើយបាទលោកហួហួតចៅសង្កាត់ប្រេចប្រាសខ្ញុំមិនបានកិច្ចវេះឬຕົកជនរួមគ្រោះចៅទេចានិតិការលើកឡើងរបស់លោកចៅសង្កាត់ប្រេចប្រាស នៅថ <tartic> <de> <refiero> ្ង Un ៃទ <understanding> ី27ខែតុលាឆ្នាំ2016នេះលោកហ៊ួតបានលើកឡើងថាចាប់ពីថ្ងៃកើតហេតុរហូតដល់ពេលនេះលោកមិនបានទទួលជំនួយក្នុងគ្រួសារនោះទេលោកបន្តថាទាំងសមាជិកគ្រួសាររបស់លោកជាពិសេសឪពុកបង្ការរបស់លោកចៅសង្កាត់បានពុំនឿននិងចូលរួមទៅធ្វើខុសត្រូវលើការចំណាយថ្លៃព្យាបាលនិងការហូបចុករបស់ជំនួយគ្រួសារនិងសាច់ញាតិរបស់ជំនួយគ្រួសារគ្រប់ពេល ហួដបានបង្ហាញសារនៅលើបណ្ដាញសង្គម Facebook យ៉ាងដូចនេះថាខ្ញុំបានឈ្មោះហួដសូមប្រកាសជូនទៅដល់បងប្អូននិងសាធារណជនថាខ្ញុំបានកើតហេតុចំពោះការទទួលខុសត្រូវណាមួយឡើយចំពោះករណីឧបទ្ទហេតុដែលបានកើតឡើងការពីរលងីថ្ងៃទី24ខែតុលាឆ្នាំ2016ដែលខ្ញុំបានជ្រុលដៃវាយដោយអចេតនាលើកបាយផ្ទះរបស់ខ្ញុំ ខ្ញុំនឹងចូលបំភ្លឺក្របនីតិវិធីរបស់តុលាការខ្ញុំមិនដដែលបោះបង់ចោលឬក៏ຕົកជន់គ្រួប្រឈ្មោះមាសដីដុំចៅលុទេខ្ញុំបានຈັດចាយរួចហើយឲ្យសមាជិកគ្រួសាររបស់ខ្ញុំពំនោមនឹងចូលរួមទទួលខុសត្រូវលើការជំនាញផ្លៃព្យាបាលនិងការហូបចុករបស់ជំនន់គ្រួក្នុងសัญជាតិរបស់គាត់ដោយក្នុងលិខិតខាងក្រោម ជាស្ដេចក្រុមគ្រូសាខ្ញុំបាទឧបត្ថម្ភជាថាវិការដើម្បីព្យាបាលនៅនៅជាប់ចင်းនិតមើលថែតាមដានអកការជំងឹររបស់ជនរងគ្រោះដែលយោគចិត្តទុកដាក់ជាទីបំផុតអនុញ្ញាតឲ្យខ្ញុំនៅបន្តសម្ដែងការសុំទោសយ៉ាងខ្លាំងជាទីបំផុតចំពោះបាត់តហេតុដែលបានកើតឡើងដោយហេតុការនៅពេលនោះខ្ញុំមិនមានចេតនាណាមួយក្នុងការបង្កហេតុទេប៉ុន្តែថាតាមគោលការណ៍ច្បាប់ឯកតកម្មនៃបលមឺគឺបកលជាអ្នកប្រព្រឹត្តជាអ្នកទទួលខុសត្រូវ ទេតន្តភូមិនឹងកម្រិតដែលមានកំណត់ក្នុងច្បាប់សម្រាប់ខ្ញុំខ្ញុំកត់ថាប័ណ្ណលម្អរនេះជាប័ណ្ណលម្អរមជ្ឈមខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើការបកស្រាយเนื้อសាររបស់ខ្ញុំធ្វើអាចអាចឥតិពលទៅលើមជ្ឈដ្ឋានណាមួយឡើយចា៎ក៏សង្ឃឹមថាបងប្អូននឹងបានធ្វើការបកស្រាយเนื้อសាររបស់គាត់ណា បាទសូមជម្រាបថាយោងតាមលិខិតរបស់លោកគ្រូពេទ្យសុកសរិននៅមន្ទីរពេទ្យបង្អែកមានជ័យដែលបានពិនិត្យស្ថានភាពជំងឺផ្ដាល់សន្តិសុខបរិយសម្បត្តិមានហេងដែលត្រូវចៃសង្កាត់ព្រែកប្រាលោកគូហួតជ្រលវាយមួយដៃបណ្ដាលដល់នោះគឺជនរងគ្រោះរូបនេះមានជំងឺចាស់ហើយខ្សោយប្រព័ន្ធប្រសានចា៎បាទអញ្ចឹងជាការសិក្សាទៅរឿងខ្ញុំអរគុណដល់លោក ជាសង្កាត់ព្រៃប្រាដែលលោកបានបញ្ចេញនៅគូជំហររបស់លោកថាលោកមិនបានរត់គេចទៅណាទេបាទលោកមិនបានគេចទៅណាទេដោយមិនចាំបាច់តាមចាប់ខ្លួនលោកទេបាទលោកលោកបាននិយាយប្រសាចឹងលោកនឹងចូលខ្លួនដល់ខ្លួនឯងយ៉ាងណាក៏ដោយលោកបានលើកឡើងថាទោះបីជាលោកមករយៈនេះលោកមិនបានទៅស៊ូសុខទុក្ខអ្នកជំងឺក៏ដោយ កូនលោកបានឲ្យបងប្អូនឪពុកម្ដាយរបស់លោកទៅមើលខែក៏ដូចជាទៅមើលការហៅថាខែតួមបងប្អូនដែរកំពុងសម្រាប់ជាបាននៅពេលដែរបាទយ៉ាងណារឿងនេះខ្ញុំមិនចង់ឲ្យវារឿងតូចខ្លាយទៅជារឿងធំហើយលោកបានលើកឡើងថាប្រភេទរបស់នេះគឺថាជាប័ណ្ណមួយឈំព្រោះក្នុងកម្រិតតូចវាមាន3ប្រភេទវាប័ណ្ណលហុប័ណ្ណបាឈំនិងប័ណ្ណអូក្រិតចាបាទ អញ្ចឹងបើមានការបង្កករបੂសស្នាមអីផ្សេងៗរហូតដល់បង្កឲ្យមនុស្សស្លាប់វាខ្លះទៅជាបាត់អក្្រត់ដែរដោយចេតនាណាមួយក៏ប៉ុន្តែបងអូនអាចជាក្នុងលក្ខណៈបែបជាបាក្នុងពេលណាមួយរៀបពីខ្លែងឲ្យជាសាសស្បាយវិញហើយមានការទទួលខុសត្រូវចេញសម្ដងបែបនេះឬក៏ការជួខ្លួនរបស់គាត់សារភាពនៅទូកំហុសរបស់គាត់គឺច្បាប់ក៏អនុវត្តតាមនឹងដែរចា៎បាទឧទាហរណ៍យើងនិយាយអំពីការប្រព្រឹត្តរបស់មនុស្សជួនកាលមនុស្សមួយចំនួនណាលើកដៃ លើកដៃកាន់អាវុធកាន់ដាវកាន់កបတ်លើកដៃបំរុងនឹងកាប់បុគ្គលតាមម្នាក់ហើយចា៎បាទបំរុងនឹងកាប់បុគ្គលតាមម្នាក់ហើយប៉ុន្តែគាត់បាយជានិកឃើញបាទគាត់បាយជានិកឃើញនៅក្នុងពេលហ្នឹងបាទគាត់និកឃើញពេលហ្នឹងគាត់ដាក់កបတ်ហ្នឹងដាក់ដាវទៅចុះវិញបាទគាត់លែងធ្វើសកម្មភាពឲ្យវិញនេះគាត់ច្បាប់ត្រូវបានលើកលែងដែរព្រោះអីគេលើកទឹកចិត្តទៅដល់បុគ្គលដែលចេះកែខ្លួនចា៎បុគ្គលដែលចេះកែខ្លួនតាំងពីវេលាមិនធាន់ប្រព្រឹត្តបាត់ល្មើស បាទអញ្ចឹងយ៉ាងណាក៏ដោយខ្ញុំសូមកោតសរសើរនៅទឹកចិត្តយ៉ាងល្អបំផុតរបស់លោកនៅលោកចៅសង្កាត់ព្រៃប្រាសដែលលោកថាខ្ញុំមិនមែនគេចវេះពីការទទួលខុសត្រូវទេទោះបីជាការព្យាយាមប្អូននេះយ៉ាងណាក៏ដោយគឺគាត់នៅតែទទួលខុសត្រូវដោយឡែកដោយឡែកលើមួយត្រង់ថាការសិក្សាឬកម្មើឃើញនឹងផ្នែកខាងក្រៅរបស់មហាជនមួយចំនួនអាចថាជាកំហុសរបស់លោកអភិបាលស្រុកលោកចៅសង្កាត់ព្រៃប្រាសទាំងស្រុង ប <laughs> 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 ើតាមខេតឬក៏បើតាម euh តំហំនៃការវាយឬការប្រើអំពើហិង្សាមនុស្សមະដៃគឺវាមិនអាចស្លាប់ទេវាកើតទូទៅណាដោយគ្មានឧបករណ៍ប្រើប្រាស់ដូចជាដបងដូចជាបំណងដូចជាដាវឬកំភ្លើងក្បិតអីនោះវាមិនបង្កអនុស្សស្លាប់ទេដល់ពេលសិក្សាស្រាវជ្រាវមើលទៅទើបដឹងថាបុគ្គលដែលជាជនរងគ្រោះនេះគាត់ធ្លាប់មានជំងឺចាស់ចាណែដល់ពេលសិក្សាមកទៅឃើញហ្នឹងចាឃើញអាយុកសាមកថាគាត់ធ្លាប់មានជំងឺចាស់ ដល់ពេលប៉ះពាល់នៅក្នុងកលែងទៅលើរាងកាយរបស់គាត់ត្រង់ចំណុចណាមួយទៅគឺធ្វើជាចាស់របស់គាត់ឬក្នុងករណីណឹងតែម្ដងចា៎បាទអញ្ចឹងនេះក៏វាជាអង្គហេតុមួយនៃស្ថានសម្រាប់តោះបាទទៅលើអឺលោកចៅសង្កាត់ប្រិយប្រាដែរតែយ៉ាងណាយើងខ្ញុំមិនមានការជឿទៅលោកចៅសង្កាត់ប្រិយប្រាក៏មិនបានការជឿទៅដល់ជន្ទ្រងគ្រូដែរយ៉ាងណាសូមអឲ្យមានការសិក្សាឬក៏ស្វែងជ្រឿអង្គហេតុឲ្យច្បាស់លាស់កុំឲ្យលោកចៅសង្កាត់ប្រិយប្រាលោកទៅទទួលរងនៅសម្ពីតខ្លាំងពីមហាជនចា៎ អាយប្អូនលោកចៅសង្កាត់លោកខាលោកប្រោមទទួលខុសត្រូវក្នុងការជួយចិញ្ចៀនព្យាបាលនិងផ្នែកព្យាបាលអីផ្សេងៗចា៎លោកឲបានគិតវែងដែរនេះសិនគាត់អត់ដឹងគេឈឺទៅវាយចំពេកគេឈឺគេទៅគេធ្ងន់ទៅយឺតធ្ងន់ពួកគាត់ដឹងផងគាត់ទៅគេធ្ងន់ទៅគេចោតទៅល្នាក់ឯងនូវគេទៅគេធ្ងន់អញ្ចឹងណាបាទធ្ងន់បាទយ៉ាងណាក៏ដោយយើងខ្ញុំសូមចោតដសារក្នុងទឹកចិត្តរបស់លោកម្ដងទៀតព្រោះថាកន្លងមកឬក៏មានពេលមានរឿងខ្លះបុគ្គលអាងបនស័កអំណាច ប្លាត់ពើផ្សេងផ្សេងទៅលើបកគលគេហៅថាទុនខសាយមួយចំនួនມັນទទួលខុសត្រូវទេ A កំណាយអាងទូននីអាមុខមាត់របស់គាត់គឺគាត់មិនទទួលខុសត្រូវអញ្ចឹងជាដានតែលោកលោកចៅសង្កាត់លោកជាគុំរੂមួយដែលយើងខ្ញុំសូមកោតរសាសហើយគឺទៅថាទៅថាជីវិតរបស់គាត់នឹងរៀងមកជីវិតហ្មងណាលែងហ៊ានធ្វើទីដែរនៅទាំងធ្វើមួយចំនួនពួកមនុស្សយើងពេលខ្លះខុសក៏អាចធ្វើឲ្យយើងទៅរស់មិនប្លូវត្រូវអស់មួយជីវិតបាទខុសម្ដងណា គឺត្រូវអំពីជីវិតរបស់គេនឹងតាជុំខ្លួនណាណាលោកឈឿនបាទអរគុណ